ដាក់ប្រាក់ទៅកាន់ដៃឯងសពងសុតទៅដាក់យកទៅដាក់ដល់ទៀតពងឯងមើលអូអានេះចង់ញ៉ៃអើយសពកងជន់លឺលឺអើកុំកុំកុំញ៉ះកូនកុំញ៉ះកូនមើលនេះមើលម៉ាកូនតោះដាក់ចុះខ្លួនចុះខ្លួននេះពងជិះមើលមិនបើទូរស័ព្ទដូចផានទីវាលឺអាលពុតយោមកជួយចាប់មើលជួយចាប់ឯងបាត់ពុះមុន10ណាចុះមើលអាយុនេះសពងសាក់នេះមើលចាក់មើលចុះមកជិះណាអាយយជន់កលាជន់អាយយណាញ់ក្តន់បោកខោដល់បាយមកដៃនេះចង់មក20អាយយមកនេះមកចេញមកមើលអត់ពងហ៎ហាយហត់ទៅណាពួនតានេះខ្ញុំសើចមកបើបើអាណាអាណាអត់សោតពងគាត់នេះពងពងអាយយោកុំណាស់ខ្ញុំទៅអាយយោបកកឈឺឈឺស្មោកម្លេះម្នឹងនេះកន្លែងគៀវណោរីអូនេះអានេះពងលឿងអត់នឹងពើថ្មីតាប្លែកអោមិនពោគប់ហ่าអូអីពោអឺអឺបែកនេះអានេះពងខ្មៅអានេះពងខ្មៅអ្នកពងបាយពងមកមានពងចិត្ត100មេពងចង់តាំងជាង100បើចុះមកសាខោទៅកុំអបបាក់មកខ្ញុំតែពងទៀតមិនមែនណាតែពងហ៎នេះមកហើយបងប្អូនមើលពងចាប់ប្រកងចាប់ប្រកងពងមែនតែពងមែនដាក់មួយមួយមួយកុំបែបោះវាដាក់ធ្នមធ្នមនឹងស្ងោអានេះស្ងោចាប់ពងពងឯស្ងោចាប់ញ៉ោហើយអីស្ងោអត់ព្រឹងអានេះញើអត់ដេកនេះកូននឹងនេះនឹងពងទៀតបានតែអត់បានព្រៃខ្លែមខ្ញុំនៅបកងហ្នឹងហើយណាសិតតពងអាយជន់នោះយ៉ាត់ងើបបកងពងប្រចង់ទាំងអស់ហ្នឹងមកអូអីមកស្ះនេះដល់សាច់ចឹងវានៅអានេះចាក់ពីពងមើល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 បងវាបោកតែកទុយយូកាលណា2ហ៎អូអូអានេះចាំចុកជិះកូននេះនេះឡើងគឺគឺកូនអានឹងអានេះកូនអានេះកូនជិះកូនហ្នឹងហេមកឆ្ងាញ់មិនចេះទៅខុសចាអើចុះផុកមកអត់ហ៊ានកម្រើកជើងមកប្រកងច្រើនពេកងាកខំងាកខំញ៉េហៅព្រោះឯងយកអត់អីនេះមកយ៉ាយ៉ាស្អីបុកស្អីបុកអឹមថៃក៏ស្អីអឺអាយ៉ាហ៎ចង់មកកាហាអូសពងទៅអស់អូមកនៅនេះ2បើយកលឺផុតមើលអូបែងធ្នមធ្នមជ្រុះពងវាហើយអាយ៉ាអាយ៉ាមកគេចង់ខំអានេះធំលែអត់ពងទៅធំធំហ៎អានេះពងធ្នមពងក៏ស្រួលហ្នឹងនេះអត់ពងឯប៉ុនម៉េចអានេះអត់ពងដាក់នេះអត់ពងទៅធំធំហ្នឹងអូអានេះសងនៅឡើងទុនអានេះទើបសក់អូខេនេះពេញមួយចានដៃទៀតនេះតិចខ្លាំងវាច្រើនពេកលុបងាប់ហ្នឹងទៅយកសកាត់គ្នានឹងទៅដាក់ហ្នឹងទីចាំយ៉ែបកងឯងចាំហិចអូកងបើស្អាតខោយកខាមេដាច់វើយនេះតែលីលីអូតងអានឹងតងអត់ចាក់ចាក់ស្រួលឯងពេញមួយធុងទៀតហើយដាក់សិនឲ្យយ៉ាត់វាចកាត់គ្នាងើបអាយ៉ាតែមួយផងបកងតន់តានេះណាអាយ៉ាយ៉ាយ៉ាច្រើនណាស់ហើយមកមកនេះសិអូយបកងក៏ច្រើនដែរហើយហើយណានេះបើនេះណាចូលមកទៅត្រូវយកទៅត្រូវដាក់កូនហើយកូនទៅត្រូវនេះមិញហើយនេះនេះទុបសអានេះនេះទុបសអូមីងគេទុបទៅអូយណាងក្តន់យកក្បុំជោគទេនោះដែរចូលនេះអត់ស្អើមានលុយមិនដាក់លុយប្រពេញគ្រប់ហ៊ុនអូបមិនទុបទៅត្រូវទេមើលដាក់កូនហ្នឹង
សាប់ងអូអាថោនេះទិនចាប់អូទិនចាប់អណែនក្បន់សិតលូកទៅសិតអបកងណែនក្បន់ណៃណៃបានក្បងអូឲ្យក្បងខ្ញុំឡើងឡើងសាប់ផុកទៅយើងផុកចាប់ឲ្យមួយមើលបងបងអូនចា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 ទីអឹមប្រហែលផ្លឹកឯនោះចាប់ថ្នោមួយមួយណែចាអើសាប់ងអត់ហ្នឹងហីមែនទេណាហីមែនទេដាក់មានលិញបោកណាអូអាយអូយឡើងណែនក្តន់ទៅបកមកមកណាយកកថងពូដូចកើតជិបផុកអយយចូលណាចានបាទអីបើអត់មានលុយនៅនឹងច្រើនវាប៉ៅមករួចអីលុយអត់មានលុយគោមអូយឃើញចេញហើយណាចាប់ណែរូបណែអញឃើញតែអោនចាប់អោនចាប់ពីនៅក្នុងអីនៅលើដីលើដីតែណែនលើកូនខ្ញុំតែបកកណែនក្តន់វិញនឹងដីថ្មងអាវាខ្ញុំទៅបាត់ចាប់បានយកអាតាប់សេលហ្វីមកត្រពងអូសញ្ញាចាប់បកងបងប្អូនអាដាំថតអានោះឲ្យមកមើលយកដាក់លើគោះមកគួរលើផងអាយូយាយយាយតែលបរួយចៃរួយចៃអូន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 ថនឯងអូយអូនទៅហើយអូបើចឹងហីថ្ងៃនេះសអសដាក់មកឯងធ្វើមិនដាក់អីយូមានស្កាវាមានស្កាលាមានស្កានេះណែក្បត់នេះកំរើកខ្លួនកំរើកជើងរួយផងកំរើកកំរើកខំកំរើកខំកូនដាក់ទៅស្ទាក់គេនេះកូនឯងមែនទេកំពឹសហីណែមើលមើលបងអត់ទេអាចខ្លួនទៅពឹងដែរណានៅក្នុងចោអត់ទេតាវាកើតមកវាមានដៃវាត្រាច់មកអត់ដៃតាកើតមកមានស្នែងនឹងបកងអាម៉េចបងអត់ខាងអីហ្នឹងបងសិនណាម៉េចណាមានសិនបងចាក់ណាខាងសិននេះធ្វើទៅមើលអាយយកគណៈពុកធំទីកងអាយយទឹកខាងនេះនេះទឹកវ៉ាន់វ៉ាន់នេះមកនេះទឹកវាផុកតាគណៈផុកតាយកម៉ាត់ដុំងាប់តាអាអត់រះហឹងឆាកឆាននេះអើអាតាមែបងប្អូនសិតតកងអត់ក្រុមជាង200មេទេចាប់ផ្លែតវិញបាក់ទៀតមើលណាតិចហើយអាយយខំពងអត់ទេចាប់បកងផងលើកខ្លួនឆ្លោតផងលើកខោទៀតលោកអើពងពងលឺពុកបាយទឹកនៅណានេះត្រីរត់ព្រៃមកមើលធ្វើមើលធ្វើជាងផងសពងសពងពងទាំងអស់យូរបងអូចាប់ក្រែមផនានេះផនមើលធ្វើតុកតាអង្គុយណៃកូនជួលនោះអាអូសពងជិះពោះរញ៉ោះហ្មងជិះភ្នែកអស់លីងអះទៅក្រុងខោអាវិតទៅទៅជិះអីអូអានេះស្មានតែព្រៃអាកុំលុកខោអូលុចេញវិញហើយអូយឡើងហៀមហៀមអាចារ្យដៃនឹងលើជួយអូការរួមសហការប្រហែល20000ណៃអាយ10000ផឹកឡើងអូ10000ផឹកឡើងអូចាំជួយលើកជើងតែមួយជើងសិននេះចាប់បកតងនេះមកកេះខ្ញុំអត់ទាំងថាផងអឺនេះអញ្ចឹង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 ជិះអាប់អាប់ហូតទៅអឺជួយយកទៅចាក់នៅក្នុងមើលអាអាង70អាងនឹងពេញអស់លីងទៀតគាត់ទៅទៅមកខ្ញុំយ៉ាជួយពេលណាជួយលើកទៀតមកគាត់វាងាប់ទៅជើងពេកខ្ញុំហៅថាអាថៃបើចុយមរាយហ៎បើទៅប្រាធំអាប់តូចបងថនជួយជួយខ្ញុំប៉ុនវាអីនេះនេះអាកំពុងកង់ហ្នឹង
នេះនេះយោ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 នេះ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 អូណាត់នេះតើធីបន្តនអូទៅទៅនេះហើយអាយុយធីអត់ធីធីអត់មិនចាប់នឹងគេមួយដែរចាប់ចាប់ទៀតដាក់កណ្ដោជ្រើនេះនងហូបនងហូបទីខ្ញុំអត់ដឹងដឹងមានចាប់បានអាយុយអាយុជើងហ៎អត់កាន់វារៀងស្កាលនេះអត់មានស្កាលឯងមកទីទំនីមែនអត់មានរេណាំងក្បត់នឹងចាប់ផងចាប់ធ្វើដឹងជាប្រមាណអាយ៉ាដាក់ទៅលើសិនទៅលើដាក់ដៃឯងយកមួយទៅហើយលើឈប់ឈប់លើកទៅលើសិនអត់ខុសមកដៃឯងមើលឲ្យលើកដៃឯងលើកលើដៃដៃទៅសើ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 ចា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 យ៉ាអើអាយ៉ូអាប៊ូតចាំមកអីបងកត់ធោះគេទៅទឹកខោចេញបោះអានឹងអត់អីនេះយកកល់ខោគេទឹកខោចេញសិនហ្នឹងហើយហេបូមតើបាតែមើលហៅក្បាលងោកនោះលឹកកាន់ទឹកនោះហៅទឹកសិនអូទឹកសិនចាប់អាស្បៃអាយយអើក្បាលរញ៉ៃរមហ៎បាកាត់ទឹកខោហ្មងកាត់ទឹកខោអានេះសិតលេងមានពងអានឹងឈ្មោលពងអាចូលមែនទេអូសពងកាត់ទៅទៅឲ្យហួតដូចទេអាយុយលះអស់ហើយបោះតិចមកលើកលែងតែមេពងឥឡូវកុំតែចាប់នេះខ្ញុំទេសិនចាក់ដល់ធំទៅចាក់ដល់ធំសិនយកនេះចាក់ទាំងលោងាប់ទៀតអូត្រីយកបាត់ចាក់ដៃពេញណាក់នេះអូណាក់នេះកណ្ដាប់កង់ចូលចង់1000មេទៅពេលនេះស្អីដែរចង់1000មេប្រហែលចាន់ដៃនេះទៅពងទាំងអស់ហ្នឹងអត់អត់តលីទៀតណាចាអត់នេះដាក់ហ្នឹងអត់នេះមកដាក់អានេះសិនមកចាក់ចូលនេះមកចាំហើក្រោយវារស់មកពេលសិនចាក់ចូលតិចដល់ចាតែយើងងាប់ទៅអស់ឥឡូវនោះអត់បានតបទេបងប្អូនអើយបើជាប់ចាប់ឥឡូវចាំឲ្យខ្ញុំតបខមមិនក្រោយនេះខោអុកស៊ីសែនឲ្យវាខ្លាំងតិចវានេះចឹងមកតោះអត់ទេអានឹងសាកូនកូនញាស់ទាំងអស់មកញាស់អូនហើយ100អាងចឹងញាស់ទាំងអស់គេសល់ឡាននេះពងទៅអត់មានកន្លែងដាក់ទៀតទេអត់ទេអាលូនេះតូចឡើយហើយយាយដៃដៃមកដៃដៃដៃគេអត់មើលណាគេអត់មើលណាតាមណា
តែលេខឆេះហើយមាននេះទៀតអូកវីលេងចាញ់ទេបងអត់លេងចាញ់ទេវាអត់បូមអត់បូមវាអត់ទេវាស្ទះធំដីមើលនៅអត់ក្បាលទំនងមកកងអាយុយលកាប់ក្ដឹសឥឡូវយើងចាប់ចឹងមកសាសិនចាំអូពងកលាស់មកទេពងពងតែពីនេះអត់ពងហ្នឹងអាតាគៀបហោមអត់ពងទេទៀតហោមឈ្មោលមកតើមិនថនឯងទៅលឹកឆ្នោតមុនទៅតែអាយយខំអានេះពងពងខំខាប់ពងដាក់ពងដាក់ពងមកអាយ៉ាត្រីតើហើយវិញចាប់បានហើយឃើញតែយំឯងគឺតែតូចទេណាអស់ហើយតាណាប៉ះទៅស្រាប់ប្រកងអស់ហើយហើយអាយយច្រើនមែនឡេះកូនកងកាប់ក្ដឹសហ្នឹងឯងអូត្រីទៀតទេចាំមកថោរបួសមើយកមីអស់សិនបួសយកកូនក្រោយអាយ៉ាអាយយទៅនៅខាងខាងអស់អាម៉េចខំអណាពងជិះដាក់ធ្នមធ្នមក្នុងកែកែញ៉ាដល់បានពងមកដាក់ខាត់នេះអើយដៃជើងជួតារាងាយឆ្មងឡើងឆាយអឺពងណាមែនហើយក៏ហូតកង់បានកង់ខ្វេះខ្វេះហុនទើលទីនេះណាអូនកែបើណាកែបើណាអាយយមកលុនេះទៅនៅខាក់ខាក់អស់នៅប្រកងធំទុធំនេះដាក់អឺនេះទុតាខ្លួនពូងខ្ញុំហើយលេងនៅកដាម៉ែកលុនេះអាវុធទៅឲ្យធីងចាញ់ទៅជើងឯងអញ្ចាអូអាយធំមកទៅជើងឯងស្អីគេធំធីងចាញ់ធីងអត់ក្បាលយកអាកដងដួចាអត់ត្រង់ត្រីនេះនេះកងជើងណែទៅចាប់កន្លែងកងពងនេះពងម៉ែពងអូយអាយបូតឯងចាប់ទីនេះពងដាក់មក300មេចាប់បាន100ពងចង់ដាក់100សពងទៅអស់ធំគឺស្ទាក់ហូតធីងតែធីងតែធីងតែពងនេះពងនេះពងវិញមកពងវិញនេះអត់ឃើញហាត់ត្រង់កអាយយម្នេះសពងលលពងវិញវាលេងចុះអូធីងដែកអូបូលេងប៊ូមកហើយយកទៅយូរអាណាកប់ហុកលក់បែរចុះឥឡូវហ្នឹងកប់ពូមើលគេដឹងខ្ញុំហ៎ឥឡូវកជោកជោវាចិត្តចាប់សម្រាមហ៎